ការបរិភោគគឺជាតម្រូវការនៃជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋហើយការបរិភោគមិនត្រឹមត្រូវក៏ជាផ្នែកមួយដែលបង្កឲ្យមានជំងឺដែរដែលធ្វើឲ្យពួកយើងចាប់ផ្ដើមយកចិត្តទុកដាក់លើអនាម័យនិងជៀសវាងសារធាតុគីមីយើងតែងតែខ្វាយខ្វល់ទៅលើអនាម័យដោយគ្រាន់តែផ្ដោតទៅលើរូបរាងខាងក្រៅដូចជាការទុកដាក់ចំណីអាហារត្រឹមត្រូវមិនមានធូលីចូលមិនមានសត្វល្អិតរោមនិងមានពាក់ស្រោមដៃនៅពេលចាប់កាន់អាហារផ្ទាល់ប៉ុន្តែដំណើរការនៃការគ្រប់គ្រងអាហារឲ្យមានសុវត្ថិភាពគឺត្រូវបានកាត់ឡើងតាំងពីមុនអាហារឆ្អិនដាក់លើតុម្លេះតើអ្វីទៅជាសុវត្ថិភាពចំណីអាហារថ្ងៃនេះខ្ញុំនឹងលើកយកប្រភេទសាច់ដែលសម្បូរជាងគេនៅប្រទេសកម្ពុជាគឺត្រីការដាំឡើយយើងគិតថាត្រីដែលល្អនឹងមានសុវត្ថិភាពសម្រាប់ទទួលទានគឺអាស្រ័យទៅលើផ្នែកនិងស្រកីឲ្យតែផ្នែកថ្លាស្រកីក្រហមគឺត្រីនោះល្អអាចទទួលទានហើយប៉ុន្តែបើតាមការស្រាវជ្រាវបែបវិទ្យាសាស្ត្រវិញត្រីដែលល្អនឹងមានសុវត្ថិភាពសម្រាប់ទទួលទានគឺមិនអាស្រ័យទៅតាមស្រកីនិងផ្នែកនោះទេត្រីដែលមានគុណភាពគឺត្រូវឆ្លងកាត់ការចិញ្ចឹមលាងសម្អាតនិងវេចខ្ចប់ទៅតាមបច្ចេកទេសដែលបានកំណត់ពេលដែលយើងទិញត្រីពីផ្សារមកយើងត្រូវប្រញាប់សម្អាតត្រីហើយដាក់ត្រីនៅក្នុងថង់ដែលមានខ្យល់ចូលដើម្បីកុំឲ្យត្រីអន់សាច់និងកើតបាក់តេរីព្រោះក្លាសេក្នុងទូទឹកកកធម្មតាឬកប់ទឹកកកនិងក្លាសេកកប្រសិនបើយើងចង់ទុកត្រីក្នុងរយៈពេលយូរខែរីឯចំពោះត្រីដែលយើងទិញនៅតាមហាងដែលមានបច្ចេកទេសទុកដាក់សាច់ត្រឹមត្រូវគឺហាងតែងតែសម្អាតវេចខ្ចប់និងរក្សាទុកត្រីឲ្យយើងរួចជាស្រេចហើយដូច្នេះអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺពិនិត្យមើលការបរិច្ឆេទផុតកំណត់ឲ្យបានត្រឹមត្រូវបើយើងមិនទាន់ចំអិនភ្លាមគឺយើងត្រូវប្រញាប់យកត្រីទៅដាក់ក្លាសេក្នុងទូទឹកកកបន្តទៀតប៉ុន្តែក៏មិនអាចទុកនៅក្នុងទូក្លាសេធម្មតាយូរថ្ងៃដែរយ៉ាងណាមិញបើយើងត្រូវយកត្រីមកធ្វើម្ហូបគឺយើងត្រូវដកមកក្លាសេផ្នែកធម្មតាមួយយប់សិនឬយកត្រីទៅត្រាំទឹកទាំងនៅក្នុងថង់បិទជិតរួចនឹងពេលត្រីរលាយភ្លាមគឺយើងត្រូវយកមកចំអិនភ្លាមបើមិនដូច្នោះទេត្រីនឹងអន់សាច់ហើយអាចបង្កឲ្យមានបាក់តេរីបានត្រីដែលនៅមានគុណភាពមិនថាយើងយកទៅចំអិនម្ហូបអ្វីក៏រសជាតិនៅតែឆ្ងាញ់ពិសេសដដែលសាច់ត្រីមានជាតិមិនខ្សោះមិនផុយហើយសាច់ណែនល្អនៅពេលដែលត្រីឆ្អិនយើងនឹងឃើញមានទឹករស់នៃត្រីចេញពីសាច់ត្រីមកតែភាសាអង់គ្លេសហៅថា juicy បើកាលណាដែលយើងបរិភោគត្រីដែលមិនមានគុណភាពមិនមានឆ្លងកាត់ការទុកដាក់ត្រឹមត្រូវនោះយើងនឹងមិនទទួលរសជាតិល្អនៃត្រីហើយអាចឈានទៅដល់ការពុលអាហាររួមទាំងអាចប្រឈមនឹងជំងឺមួយចំនួនទៅថ្ងៃខាងមុខដែលមិនដឹងខ្លួនចំពោះអាហារដែលចំអិនហើយយើងអាចរក្សាទុកនៅក្នុងសីតុណ្ហភាពធម្មតាត្រឹមតែ2ម៉ោងប៉ុណ្ណោះយើងត្រូវដាក់អាហារនៅក្នុងប្រអប់បិទជិតក្លាសេត្រជាក់បាន2ថ្ងៃទៅ3ថ្ងៃហើយយើងអាចដាក់ក្លាសេកកបានរហូតដល់3ខែដើម្បីធានាបានសុវត្ថិភាពចំណីអាហារគម្រោងខាសក៏បានដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យចិញ្ចឹមត្រីការបណ្ដុះបណ្ដាលជំនាញចិញ្ចឹមត្រីដែលមានស្តង់ដារអនាម័យត្រឹមត្រូវទៅដល់កសិករនិងការគ្រប់គ្រងអ្នកកែច្នៃត្រីនិងអ្នកចែកចាយត្រីឲ្យយល់ដឹងកាន់តែច្បាស់អំពីស្តង់ដារសុវត្ថិភាពចំណីអាហារនៃផលិតផលត្រីដើម្បីឆ្លើយតបនឹងតម្រូវការទីផ្សារដូច្នេះយើងត្រូវចាំបាច់ដឹងពីប្រភពត្រីការទុកដាក់ការស្តុកត្រីនៅពេលដែលយើងទិញមកការលាងសម្អាតរហូតដល់ការចំអិនដើម្បីឲ្យយើងក្រុមគ្រួសារនិងសង្គមមានសុខភាពល្អទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចូលរួមចែករំលែកពីបទពិសោធន៍ក្នុងការរៀបចំទុកដាក់ត្រីដែលអ្នកទាំងអស់គ្នាតែងតែធ្វើនៅក្នុងវីដេអូនេះផងអ្នកទាំងអស់គ្នាក៏អាចចូលទៅកាន់ទំព័រ Facebook Cast ដើម្បីទស្សនាវីដេអូទាំង4ពីយុទ្ធនាការរបស់ក្រុម Cast ដែលតាក់ទងពីសុខភាពចំណីអាហារនៅពេលនេះអ្នកខ្ញុំចម្ប៉ារតសូមអរគុណសូមជម្រាបលាបាយបាយ